សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីគម្រប់ខួប1ឆ្នាំកញ្ញាខេមរៈស្រីពៅលោកខេមរៈស្រីមុនដែលជាបងប្រុសបានធ្វើបុណ្យជូននាងនិងចាស់ចាស់ពោពេញដោយក្តីក្រៀមក្រំប្រិមមបានដឹងហើយថាកញ្ញាខេមរៈស្រីពៅបានទទួលមរណភាពកាលពីថ្ងៃទី25ខែមករាឆ្នាំ2019ដោយសារតែរោគគេពៀនហើយដំណឹងដល់គូអោយសោកសៅនេះបានធ្វើឲ្យមហាជនបានថ្លែងនិងចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារសពផងដែរក្នុងថ្ងៃទី25ខែមករាឆ្នាំ2020នេះដែលត្រូវនឹងគម្រប់ខួប1ឆ្នាំរបស់កញ្ញាលោកខេមរៈស្រីមុនដែលត្រូវជាបងប្រុសព្រមទាំងក្រុមគ្រួសារបានធ្វើបុណ្យជូនកញ្ញាហើយបានរៀបរាប់ជាមួយរូបភាពប៉ុន្មានសន្លឹកនៅក្នុងផេក Facebook ផ្លូវការរបស់លោកថាថ្ងៃទី25ខែ1ឆ្នាំ2020ត្រូវជាថ្ងៃគម្រប់ខួប1ឆ្នាំរបស់ប្អូនស្រីខេមរៈស្រីពៅបនដាលបងទាំងពីរនិងក្រុមគ្រួសារបានធ្វើក្នុងថ្ងៃនេះសូមឧទ្ទិសកុសលផលបុណ្យទាំងនេះជូនដល់ប្អូនស្រីខេមរៈស្រីពៅសូមឲ្យប្អូនស្រីចាប់ជាតិថ្មីនេះឲ្យបានអាយុវែងនិងមានសំណាងល្អពេញមួយជីវិតក្រៅពីនេះផងដែរយើងក៏បានឃើញមតិរបស់មហាជនដែលពួកគាត់នៅតែនឹកស្ដាយស្រណោះដល់កាលដែលបាត់បង់តារាចម្រៀងមួយរូបដែលនាងតែងតែច្រៀងបទដែលពីរោះពីរោះជូនដល់មហាជនសន្តាប់ជារឿយៗចានៅថ្ងៃខួបគម្រប់1ឆ្នាំរបស់កញ្ញាខេមរៈស្រីពៅលោកខេមរៈស្រីមុនដែលជាបងប្រុសគាត់គឺមិនភ្លេចនោះទេគឺនៅតែអាឡោះអាល័យស្រណោះស្រណោកជាពុនពេកដល់ប្អូនស្រីជាទីស្រឡាញ់លោកបានធ្វើបុណ្យឧទ្ទិសកុសលជូននាងនិងរំលឹកដល់ប្អូនស្រីជានិច្ចចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា